សម្រស់ធម្មជាតិបែបពិតៗហើយត្រូវបានហ៊ុំព័ទ្ធទៅដោយឫសឈើធំៗនៃវើព្រៃផ្ដល់នូវអារម្មណ៍បែបផ្សងព្រេងនិងអាថ៌កំបាំងដូចនៅប្រាសាទបឹងមាលានិងប្រាសាទតាព្រហ្មនោះគឺប្រាសាទបន្ទាយអំពិលគឺជាប្រាសាទបុរាណមួយដែលត្រូវបានកសាងឡើងនៅសតវត្សទី12ក្នុងរជ្ជកាលព្រះបាទសូរ្យវរ្ម័នទី2ដើម្បីឧទ្ទិសថ្វាយទៅដល់ព្រហ្មញ្ញសាសនាហើយប្រាសាទនេះមានទីតាំងស្ថិតនៅក្នុងភូមិសំរោងឃុំខ្នាពោស្រុកសូនីគមខេត្តសៀមរាបដែលមានចម្ងាយពីខេត្តសៀមរាបយើងប្រមាណជា30គីឡូម៉ែត្រខាងកើតក្រុងសៀមរាបគុំបងប្អូនទាំងគ្នាមកកាន់ដំណើរឆ្ពោះទៅរកប្រាសាទទូចៗនៅក្រុងសៀមរាបឥឡូវខ្ញុំបានមកដល់ប្រាសាទមួយដែលឈ្មោះថាប្រាសាទបន្ទាយអំពិលធ្វើដំណើរពីក្រុងសៀមរាបមកដល់ទូនៃប្រាសាទនេះគឺចំណាយពេលអស់1ម៉ោងកន្លះទៅមកដល់ទីនេះចំណែកឯតំបន់ទេសចរប្រវត្តិសាស្ត្រនេះពុំសូវមានភ្ញៀវជាតិនិងអន្តរជាតិទូលាយទេដោយសារផ្លូវពិបាកចូលធ្វើដំណើរទី1ហើយទី2ប្រាសាទនេះពុំសូវមានអ្នកស្គាល់ល្បីល្បាញដោយប្រាសាទដទៃទេភាពស្ងប់ស្ងាត់របស់ប្រាសាទនេះដោយសារតែវាជាប្រាសាទដែលស្ថិតនៅឆ្ងាយពីតំបន់ទេសចរធំៗទីនេះមិនសូវមានភាពអ៊ូអរពីភ្ញៀវបរទេសហើយវាជាទីតាំងដ៏ល្អឥតខ្ចោះសម្រាប់អ្នកដែលចូលចិត្តស្រូបយកខ្យល់អាកាសបរិសុទ្ធស្វែងយល់ពីប្រវត្តិសាស្ត្រផ្ដិតយករូបភាពជុំវិញនៃតួប្រាង្គប្រាសាទយើងចំណែកឯឈ្មោះប្រាសាទបន្ទាយអំពិលនេះមិនមែនជាឈ្មោះដើមពីសម័យបុរាណយើងនេះទេគឺជាឈ្មោះដែលអ្នកស្រុកជំនាន់ក្រោយៗហៅតៗគ្នាស្គាល់ទៅតាមទម្រង់ស្ថានភាពសកម្មភាពនិងទិដ្ឋភាពជាក់ស្ដែងនៃទីតាំងប្រាសាទនេះទេឈ្មោះនេះកើតចេញពីការរួមផ្សំពាក្យពីរគឺបន្ទាយនិងអំពិលចំណែកឯបន្ទាយគឺសំដៅទៅលើទម្រង់សំណង់ដែលមានកំពែងព័ទ្ធជុំវិញហើយស្របទៅដល់ថ្មបាយក្រៀមជុំវិញយ៉ាងរឹងមាំមើលទៅដូចជាបន្ទាយការពារទើបយ៉ាងរឹងមាំនិងអង្គអាចក្លាហានចំណែកឯអំពិលគឺសំដៅលើដើមអំពិលធំៗដែលដុះជុំវិញតួនៃប្រាសាទណាទើបជិបឈ្មោះមកដល់សព្វថ្ងៃដែលអ្នកស្រុកហៅថាប្រាសាទបន្ទាយអំពិលទេអំពិលរីឯឈ្មោះដើមរបស់ប្រាសាទបុរាណមួយនេះមិនត្រូវបានរកឃើញនៅលើសាលាចារឹកមួយណាឡើយអ្នកទាំងអស់គ្នាប្រវត្តិសាស្ត្រនិងអាថ៌កំបាំងប្រាង្គប្រាសាទនេះមានរចនាបថស្រដៀងគ្នានឹងប្រាសាទបឹងមាលាចំណែកមួយទៀតស្រដៀងគ្នានឹងប្រាសាទបន្ទាយសម្រែកដែលបង្ហាញថាត្រូវបានកសាងឡើងក្នុងសម័យកាលដ៏រុងរឿងនៃអាណាចក្រខ្មែរសម័យដើមយើងមើលទៅមួយភាគធំស្ថាបត្យកម្មនិងរចនាសម្ព័ន្ធរបស់ប្រាសាទតួប្រាសាទទាំងមូលយើងក្រឡេកមើលទៅបានសាងសង់ឡើងអំពីថ្មភក់និងហ៊ុំព័ទ្ធទៅដោយថ្មបាយក្រៀមយ៉ាងរឹងមាំអស្ចារ្យរីឯហោត្រៃខាងក្នុងកំពែងទិសអាគ្នេយ៍និងទិសឦសានមានអគារហោត្រៃចំនួន2ដែលធ្វើអំពីថ្មភក់ការតុបតែងបែងចែកដោយក្បាច់ការខ្ញីយ៉ាងល្អប្រណិតដែលទោះបីប្រាង្គប្រាសាទនេះមានការខូចខាតនិងបែកបាក់ខ្លះៗក៏ដោយក៏ដោយសារអាយុកាលនិងធម្មជាតិទស្សនិកជនចង់ទៅលេងចង់ទៅទស្សនាក៏អាចមើលនៅមួយភាគនួនរបស់ប្រាសាទនេះក៏គេនៅតែអាចមើលឃើញផ្ទាំងចម្លាក់ថ្មធំៗដែលឆ្លាក់ជារលោងរស្មីពន្លឺនិងរូបរាងមនុស្សប្រកបដោយភាពរស់រវើកនៃតួប្រាសាទទាំងមូលនឹងទាំងអស់គ្នាសម្រស់និងធម្មជាតិតួប៉មកណ្ដាលនៃប្រាសាទនេះបានដួលរលំខ្លះៗហើយអ្នកទាំងអស់គ្នាដោយត្រូវបានហ៊ុំព័ទ្ធទៅដោយឫសឈើធំៗនិងវើព្រៃជាកត្តាផ្សេងៗជុំវិញបរិយាកាសពីឆ្នាំមួយពីជំនាន់មួយទៅជំនាន់មួយហើយជាកិច្ចចុងក្រោយក្នុងវីដេអូនេះបើសិនតែខ្ញុំនិយាយទៅលឺសលួសខ្វះខាតត្រង់ចំណុចណាមួយកុំប្រកែប្រកាន់អីណាព្រោះថាខ្ញុំនិយាយនេះជួនកាលមានខ្វះមានលឺមានរស់អីបង្កើតវីដេអូនេះចង់ផ្សព្វផ្សាយតំបន់អរិយធម៌ប្រវត្តិសាស្ត្រផ្សេងៗដូចជាប្រាសាទទូចៗដែលភ្ញៀវបរទេសទៅមិនដល់និងមិនសូវល្បីដូចគីដូចឯងណាហើយមួយទៀតបើចូលចិត្តវីដេអូនេះកុំភ្លេចចុច like និង comment ម្នាក់មួយផងបងប្អូនទាំងគ្នានិង share ដើម្បីឲ្យអ្នកជិតអ្នកឆ្ងាយបានឃើញក្នុងវីដេអូនេះណាហើយក៏ចង់ពឹងបងប្អូនកុំភ្លេចទៅចូលទៅ follow page ខ្ញុំអ្នកមួយនិង subscribe channel YouTube ខ្ញុំអ្នកមួយផងបងប្អូនដើម្បីលើកទឹកចិត្តឲ្យខ្ញុំធ្វើវីដេអូតទៅមុខទៀតបងប្អូនទាំងគ្នាជួបគ្នាឱកាសក្រោយ bye bye.